ការបង្រៀនរបស់ព្រះពុទ្ធអ្នកត្រាស់ដឹងដើមកំណើតនិងការរីសាយនៃវិបស្សនា10ប្រភ្នូលទាំង4វាជាការពិតដែលថាកាលព្រះរាជកុមារសិទ្ធត្ថគោតមយាងទៅក្រសាលទីក្រុងទ្រង់បានទតឃើញមនុស្សឈឺមនុស្សចាស់ជរាមនុស្សស្លាប់និងបព្វជិតហើយមានប្រតិយតក់ស្លុតយ៉ាងខ្លាំងឥទ្ធិពលនៃធម៌បានជំរុញឲ្យមានការសម្ដែងប្រតិយព្រះរាជកុមារបានសម្ដែងប្រតិយបោះបង់ជីវភាពជាមេគ្រួសារសម្បីមុននឹងឃើញហេតុការណ៍នេះក៏ព្រះសិទ្ធត្ថតែបានគិតថាផ្លូវដែលនាំមកនឹងការរួចរំដោះពីទុក្ខគ្រប់យ៉ាងពុំមែនពិសោធន៍ឃើញដោយស្ថិតនៅក្នុងផ្ទះទេដូច្នេះហើយបានជាព្រះសិទ្ធត្ថយល់ថាត្រង់ត្រូវតែចាក់ចែងពីផ្ទះសំបែងដើម្បីស្វែងរកសេចក្តីពិតទោះបីជាយ៉ាងនេះក៏ដោយក៏មិនមែនបានសេចក្តីថាព្រះពោធិសត្វបានទតឃើញប្រភ្នូលទាំង4នេះជាលើកដំបូងក្នុងជីវិតរបស់ព្រះអង្គដែរនៅពេលដែលយាងទៅមើលទីក្រុងនោះព្រះអង្គមានព្រះជន្មាយុ29ឆ្នាំហើយនៅពេលនោះទៀតព្រះបិតាព្រមទាំងព្រះមេត្តាឆាមហាបជាបតិទាំងពីរព្រះអង្គមានព្រះជន្មាយុជាង80ឆ្នាំទៅហើយព្រះអរោះប្រកាសជាបានឃើញព្រះកេសាររបស់ព្រះបិតានិងព្រះមេត្តាឆាមានពណ៌សជួនកាលប្រហែលជាបានឃើញព្រះបិតាឬមេត្តាឆាទ្រង់អាពាធម្ដងម្កាលហើយតំណងជាមានសមាជិកព្រះរាជវង្សក្នុងរាជវាំងក្តីឬខាងដូនតាព្រះមេដាក្តីមានការឈឺចាប់ដោយជំងឺហើយប្រហែលជាមានការបាត់បង់ជីវិតផងទៀតក៏មានដែរពិតណាស់ព្រះរាជកុមារត្រូវតែបានឮពីព្រះមេដាដែលចូលទីវង្គត់ប្រមាណថ្ងៃក្រោយពីព្រះរាជកុមារប្រសូតហើយទទួលទុក្ខសោកពីពលមាននេះខ្លះដែរមិនខានមានមនុស្សជាច្រើនជឿថាព្រះរាជអរោះរស់នៅក្នុងព្រះរាជវាំងរហូតដល់ជន្មាយុ29ឆ្នាំហើយមិនដែលបានចេញទៅទីក្រុងហើយក៏ពុំដែលបានជួបប្រទះនឹងទិដ្ឋភាពគួរឲ្យសង្វេគបែបនេះពីមុនមកទេជំនឿខាងលើនេះជាគំនិតបដិសេធនៅការពិតដែលចែងនៅក្នុងគម្ពីរជាភាសាបាលីចំនួនចាស់ព្រះរាជអរោះបានវិលមកកាន់ក្រុងកបិលពស្សក្រោយពីបានត្រាស់ដឹងនិមន្តបណ្ឌបាតជាទំនៀមព្រះហុលមេដាបានឃើញព្រះពោធិសត្វហើយក៏មានបន្ទូលថាព្រះរាជបុត្រធ្លាប់បានយាងទៅក្រសាលទីក្រុងគង់លើក្រែស្នែងទ្រង់គ្រឿងជាស្ដេចតែថ្ងៃនេះបែរជាមកបណ្ឌបាតសុំចង្ហាន់កោកេសាកាន់បាតហើយទ្រង់គ្រឿងជាបព្វជិតទៅវិញនេះបង្ហាញថាពេលព្រះពោធិសត្វឃើញប្រាថ្នាទាំង4នោះមិនមែនព្រះអង្គទើបតែយាងមកក្រសាលទីក្រុងជាលើកទី1ទេប្រហែលជាព្រះអង្គបានយាងទៅទីនោះជាច្រើនលើករួចមកហើយប៉ុន្តែនៅថ្ងៃដែលព្រះពោធិសត្វបានទតឃើញប្រាថ្នាទាំង3នេះទ្រង់ព្រះតម្រិះថាតើសត្វទាំងអស់ត្រូវតែទទួលទុក្ខក្នុងសភាវៈឈឺចុកចាប់យ៉ាងខ្លាំងដូច្នេះឬតើមានផ្លូវណាមួយអាចកិច្ចផុតបានដែរឬទេដោយសារព្រះតម្រិះទាំងនេះទើបព្រះអង្គកាន់តែមានព្រះទ័យព្រួយបារម្ភភ្ញាក់ផ្អើលនិងជំរុញព្រះទ័យថែមទៀតនៅពេលដែលព្រះរាជកុមារបានឃើញបព្វជិតដោយចៃដន្យប្រកាសជាព្រះអង្គបានឃើញបព្វជិតពីមុនផងដែរអាយបព្វជិតក៏ត្រូវនិមន្តមកកាន់ព្រះរាជវាំងដើម្បីបណ្ឌបាតដែរត្បិតព្រះរាជវង្សកាន់ប្រពៃនេះសាមណៈការប្រគេនចង្ហាន់ដាក់បាតដល់បព្វជិតជាកតបកិច្ចមូលដ្ឋានសម្រាប់គ្រួសារជាទូទៅនាសម័យនោះទោះជាយ៉ាងនេះក៏ដោយការបានឃើញនៅបព្វជិតអង្គនោះខណៈដែលព្រះអង្គចាប់អារម្មណ៍យ៉ាងខ្លាំងអំពីរឿងនេះបានញំរុញឲ្យព្រះអង្គសម្រេចតតិថាត្រង់ត្រូវតែចេញស្វែងរកមាគាដែលនាំឲ្យចេញផុតពីការវល់វល់ការស្លាប់ក្នុងវិលវដ្ដសង្សារដូច្នេះការស្វែងរកមាគានេះប្រកាសជាមិនបានសម្រេចទេបើសិនជាស្ថិតនៅក្នុងផ្ទះហេតុនេះជាការចាំបាច់គឺត្រូវតែចាក់ចេញពីជីវភាពជាក្រហមដើម្បីស្វែងរកច្រកចេញឲ្យរួចចាក់ផុតពីទុក្ខទាំងពួងប្រភ្នូលទាំង4នេះជាការសំខាន់ពីព្រោះប្រភ្នូលទាំង3ដែលព្រះពោធិសត្វបានឃើញលើកទី1ធ្វើឲ្យព្រះអង្គរំជួលប្រតិយយ៉ាងខ្លាំងដូច្នេះអាចនឹងសន្និដ្ឋានថាជាប្រភ្នូលបណ្ដោះចិត្តសង្វេគនិមិត្តប្រភ្នូលទី4សន្មតថាជាប្រភ្នូលចម្បងបធាននិមិត្តព្រោះប្រភ្នូលនេះញាំងព្រះអង្គឲ្យចាក់ចេញពីជីវភាពជាក្រហមហើយព្យាយាមខំយ៉ាងមាំដើម្បីឲ្យបានរួចរំដោះសូម្បីតែព្រះរាជអរោះមិនបានឃើញប្រភ្នូលទាំង4នេះជាលើកទី1ក៏ដោយក៏គង់មានការបញ្ជាក់យ៉ាងច្បាស់ថាប្រភ្នូលទាំង4នេះជាសមុតឋានជំរុញឲ្យមានការចាក់ចេញពីលំនៅឋានហើយចេញទៅសាងភ្នួជាតបោះដូច្នេះហើយបានជាមានចាញ់ទុកនៅក្នុងតត្រៃបេដកនិមិត្តេចតុរោទិស្វាអាសយានៃអ្នកនិកខមិប្រែមកថាដោយបានឃើញប្រភ្នូលទាំង4នេះ
ព្រះពោធិសត្វក៏គង់លើសេះអាជិនីចាក់ចោលជីវភាពជាក្រហស្ថ